ឲ្យតែរដ្ឋាភិបាលនឹងជារដ្ឋាភិបាលរបស់យើងស្រួលទេពេលណាយួនមានការរំលោភបំពានក្លៀមរដ្ឋាភិបាលនឹងឲ្យសញ្ញាមកប៉ុន្តែនេះខ្មោចក្នុងវាឲ្យដៃណាបងប្អូនខ្មោចក្នុងវាឲ្យដៃបាត់បញ្ហាណាបំបត្តិឈឹងត្មងបងប្អូនបំបត្តិឈឹងត្មងខ្ញុំមើលខ្ញុំឈឺចិត្តណាបងប្អូនមិនស្រួលសំឡេងរបស់ខ្ញុំនឹងចេញទៅទៅបានគេចោទប្រកាន់ថាយើងញួញញងឲ្យមានការរើសអើងពូជសាសន៍ចាប់យើងដាក់គុកទៀតផងក៏មិនដឹងប៉ុន្តែបងប្អូនណារឿងពិតខ្លះវាត្រូវផ្សងជីវិតដើម្បីនិយាយការពិតត្រាប់ជួនរួមឈាមរបស់យើងបើបានតែនិយាយដោយសារការផ្សងជីវិតនឹងវាធ្វើឲ្យប្រជាប្រដ្ឋខ្មែរហ្នឹងគាត់ព្រមស្ដាប់យកទៅគិតពិចារណាទៅអត់ទាំងស្ដាប់ឲ្យយកប្រហោងគូតស្ដាប់ទៅទៀតណាបងប្អូនមិនខ្វល់ទៅទៀតណាសំគេមើងងាយហ៎សំណាបងប្អូនពូជសាសន៍មួយនឹងសំណាបាត់កោះត្រល់ក្ដៅយួនណាមិនស្មើនឹងក្ដៅប្រជាប្រដ្ឋខ្មែរដែលគាត់អត់គិតគូក្ដៅយួនបើប៉ុណ្ណារឿងយកដីខ្មែរងាកមកចង់ទៅខោកក្បាលកូនឯងវាមិនគិតវាមិនគូរឿងនេះណាបងប្អូនបើរដ្ឋាភិបាលនៅខាងយើងចូលដៃជាមួយយើងរដ្ឋាភិបាលជារដ្ឋាភិបាលបើខ្មែរពិតប្រកបទៅបងប្អូនវាអត់ធ្វើឲ្យយើងកើតទេបងប្អូនអន្តរជាតិក៏វាជួយតែមើលដែរឲ្យវាទៅជួយចំណាំឥឡូវវាមិនទាន់ឈូសភូមិខ្មែរទេឲ្យអន្តរជាតិទៅជួយថតឲ្យចំណាំប៉ុន្តែដល់ពេលរដ្ឋាភិបាលរបស់យើងនៅមួយគេដែរនេះវាមានរដ្ឋាភិបាលអីយើងបងប្អូនរដ្ឋាភិបាលអីយើងបើរដ្ឋាភិបាលយើងនិយាយបាត់ទៅអាក្រមនឹងតែនួនជាគាត់និយាយថាអត់ម៉េចសពថ្ងៃនេះវាល្មាច់យល់តែខ្លួនឯងនឹងងើបផុតពីយួនហើយឬយ៉ាងម៉េចនួនជាក៏សួរគាត់ថាណែអារឿងសម្លាប់ចំនួនពលពតហ្នឹងវាគ្មានរឿងអីក្រៅអំពីរឿងប្រឹងរើឲ្យផុតពីយួនទេកុំឲ្យខ្ញុំនិយាយតែក្នុងសម័យពលពតពី75ទៅដល់79កុំឲ្យខ្ញុំនិយាយទៅហ្នឹងឲ្យខ្ញុំសុំនិយាយពីមុនតិចមកថាអាយួនហ្នឹងវាធ្វើអីខ្លះវាមកប្រកបយ៉ាងម៉េចខ្លះក្នុងខ្មែរក្រហមហ្នឹងក្បាលក៏កពើកដាលក៏កពើកតុយក៏កពើឲ្យខ្ញុំនិយាយតែក្តាមកើតទេពួកបោសសម្អាតហ្នឹងវាបោសសម្អាតពីមុនមកឲ្យដឹងថាប្រវត្តិសាស្ត្រហ្នឹងអាខាងកើតហ្នឹងវាមកលោកឡំនៅក្នុងចលនារបស់ពលពតហ្នឹងយ៉ាងម៉េចខ្លះនួនជាគាត់ថាគ្រប់គ្រងសភាពការរបស់អត់បានគាត់ថាវាច្បោកវាច្បោវាមិនដឹងអាណាជាអាណាបើវាចេះនិយាយខ្មែរអត់ហើយវាមិនដឹងជាអាណាជាណាហើយគាត់បន្ថែមទៀតថាហើយយ៉ាងម៉េចសប្ងៃហ្នឹងយល់ថាងើបផុតហើយនឹងឬយ៉ាងម៉េចហ៎ព្រោះថ្ងៃកូនខ្មែរយល់ថាងើបផុតពីយួនហើយឬយ៉ាងម៉េចបងប្អូនយល់ច្រឡំអាហ្នឹងតែខ្ញុំនិយាយថាអន្តៈបងប្អូនអន្តៈអន្តៈអាដាក់សត្វទៅបងប្អូនបើវាយល់ថានឹងជាអន្តៈអាវាមិនដែរជាប់ឯសត្វគេដាក់អន្តៈសត្វទៅគេមិនដែរឲ្យសត្វយល់ថានឹងជាអន្តៈទេវាមើលមិនយល់ណាដូចគ្នាសប្ងៃហ្នឹងបើសិនណាជាឲ្យបងប្អូនប្រជាប្រដ្ឋសាមញ្ញហ្នឹងមើលយល់គេមិនហៅអន្តៈឯមើលវាមិនយល់ឃើញតែយើងបោះឆ្នោតអញ្ចឹងគាត់ថាវាបាននឹងរបស់យើងទៅហើយបិណ្ឌបើយើងចូលទៅចិត្តគាត់មើលបើគាត់រាយរ៉ាប់ប្រាប់យើងពីទុកលំបាករបស់គាត់ដែរហើយខ្ញុំនឹងត្រូវបានគេគំរាមដែរវាចេះវាចោះដែរអញ្ចឹងអញ្ចឹង